ដឹងស្ថានភាពរបស់ខ្ញុំប្រហែលជា6ខែអឺបើតាខ្ញុំគិតវិញអឺតាឆ្លងកាត់ការវឹកហាត់និងព្យាបាលហ្នឹងវាប្រសើរទៅពីមួយថ្ងៃទៅមួយថ្ងៃយើងកាត់ចាប់ដើមល្អវិញចាប់ដើមល្អប្រសើរវិញតិចម្ដងអឺគេឲ្យយើងរត់លើទីលានតិចហើយបន្ទាប់មកគេឲ្យយើងជីមនៅក្នុងគីឡូស្រាធំ2 5គីឡូទៅ10គីឡូហើយបន្ទាប់មកយើងដល់ថ្ងៃដែលគេណាត់ដែលយើងទៅជួបមកគេប្រាប់លំហាត់ថ្មីយើងធ្វើទៀតថាយើងអាចធ្វើបានប្រមាណគីឡូទៀតហើយជើងយើងល្អចឹងគេថាល្អអាចធ្វើលំហាត់កើនគីឡូទៀតបានហើយចឹងគេឲ្យយើងធ្វើទៀតអឺនិយាយរួមទៅខ្ញុំអារម្មណ៍ខ្ញុំសោកស្ដាយដែលខ្ញុំមកបង្កេតហើយខ្ញុំអត់បានបង្ហាញខ្លួននៅលើទីលានហើយសម្រាប់ក្លឹបថ្មីរបស់ខ្ញុំការចាប់ដើមរបស់ខ្ញុំសោកស្ដាយខ្លាំងមែនតែនេះព្រោះបីវាជារបួសរបស់ខ្ញុំដែលត្រូវការព្យាបាលរយៈពេលយូរក្នុងពេលរបួសហ្នឹងខាងមានអ្នកលើកចិត្តខ្ញុំវាជាគ្រួសាររបស់ខ្ញុំហើយក្លឹបគាត់ក៏បានលើកទឹកចិត្តខ្ញុំគាត់ថាអត់អីទេយើងធ្វើមិនបើយើងវាមានរបួសហើយយើងខំប្រឹងព្យាបាលចាំពេលដែលយើងព្យាបាលចប់ចាំយើងគិតថាយើងត្រូវជួយក្លឹបវិញរបៀបម៉េចហើយរបៀបម៉េចហ្នឹងយើងគិតលើខ្លួនឯងហ្នឹងបងពេលដែលប្រងពេលដែលខ្ញុំដឹងឲ្យខ្ញុំតិចចសៃគុំខ្លួនខ្ញុំអារម្មណ៍ថាប្រហែលជាចប់ហើយលេងបាល់ឯងកើតគាត់ថាប្រហែលជាត្រូវប្រជុំអាជីពហើយព្រោះយើងទៅមកទីនេះដំបូងហើយយើងមានតបានជួយអីគាត់ទាំងអស់យើងម្ដងស្រាប់តែយើងមានរបួសមិនរបួសស្អាគេរបួសរបួសធ្ងន់នេះដល់ពេលអញ្ចឹងទៅយើងគិតថាប្រហែលជាចប់ហើយមើលទៅប្រហែលជាយើងមិនអាចបន្តទៅទៀតបានទេប៉ុន្តែខ្ញុំអរគុណក្លឹបខ្លាំងមែនតើខ្ញុំមានអីអរគុណមេប្រុសមេស្រីហើយបងមករាគាត់បានជួយខ្ញុំទោះខ្ញុំទៅមកខ្ញុំអត់បានជួយអីក្លឹបទាំងអស់តែគាត់លះបងថាវិការរបស់ពួកគាត់ដើម្បីជួយវះជើងខ្ញុំឲ្យខ្ញុំជាបាខ្ញុំដើម្បីខ្ញុំបានលេងបាល់តទៅមុខទៀតខ្ញុំអរគុណគាត់ពួកគាត់ខ្លាំងតែខ្ញុំគិតថាប្រហែលជាអាចដូចដើមហើយនឹងលើសដោយសារលើខ្លួនខ្ញុំផ្ទាល់ខ្ញុំបើខ្ញុំតាំងចិត្តថាខ្ញុំអាចធ្វើវាបានលើសហ្នឹងវានឹងលើសតែបើស្អីខ្ញុំតាំងចិត្តមិនបានគឺខ្ញុំធ្វើអត់បានអញ្ចឹងខ្ញុំជាតាំងចិត្តថាខ្ញុំត្រូវតែលេងឲ្យបានដូចមុនបើតាមខ្ញុំគិតហើយជាមួយស្ថានភាពដែលខ្ញុំគួរថ្ងៃនេះខ្ញុំដឹងខ្លួនឯងជើងនេះវាអាចប្រហែលជា4ខែទៀតខ្ញុំចូលលេងបានព្រោះថ្ងៃយើងចាប់ផ្ដើមជីមចាប់ផ្ដើមរត់យើងចាប់ផ្ដើមអីទៅវាមានអារម្មណ៍ថាវាល្អជាងមុនច្រើនវាល្អបន្តិចម្ដងវាអត់មានអ្វីធ្វើឲ្យយើងចុះមកវិញវាកាន់តែល្អទៅល្អទៅឥឡូវនេះខ្ញុំអាចរត់ក្រៅទីលានបានរត់ក្រៅទីលានបាន5-10នាទី2ដងប៉ុន្តែក្នុងល្បឿនត្រឹម40% 50%ហើយហើយពេលផឹកឡើងខ្ញុំទៅជីមថ្ងៃពីមុនខ្ញុំជីមបាន5គីឡូ10គីឡូឥឡូវខ្ញុំជីមបាន8-10គីឡូអញ្ចឹងបានន័យថាវាអភិវឌ្ឍទៅបន្តិចម្ដងវាអត់មានដូចយើងថាជីមបាន10គីឡូយើងធ្វើស្រក5វិញអានេះវាកាន់តែឡើងអញ្ចឹងបានន័យថាវាពងប្រាប់យើងថាជើងយើងចាប់ដើមឡើងវិញបាទអរគុណសួស្តីអ្នកទាំងអស់គ្នាក៏ដូចជាសួស្តីដល់អ្នកគាំទ្រក្លឹបបាត់តបង្កេតនៅពេលនេះផងដែរក្លឹបបាត់តបង្កេតមានលក់អាវលក់នៅវត្ថុអនុស្សាវរីយ៍ជាច្រើនផងដែរអញ្ចឹងសម្រាប់អ្នកដែលចង់បានក៏ដូចជាមានចំណាប់អារម្មណ៍អាចចូលអ្នកទំនងបានតាមរយៈលេខទូរស័ព្ទនេះខាងក្រោម